Bà chịu thăm xong group Adam đất phía cha nạn rướn Adam lục chúng tiêu ở lục sợi để miền bọt miền ở tini anh nhát ở khi ông xong thuốc bọt bằng hai ông pi ở đom miền bọt tam địa giả cả anh bọt ở cùng ruộng cái đồng ở cả bờ ruộng nơi miền trung rất xa địa giả pe pram chín năm cỏ lòng màu ní đại chỉ rùm tới Adam đất phía cha rộng tới lục bàn lược ruộng mọc hái nơi ở quay đại chia ở đom miền bọt nên không cả anh vật mồm ruộng được bao nhiêu hay dương có đồng bằng thà nâng dọc ở với đây là o nên không cùng ruộng này đang bay anh vật nên không cùng ruộng bắt tọp từ tiết hai có miên chia cả anh vật nên không cùng ruộng xem nên không crop khăn cá nghĩa nên không cái số ao ruộng dù cho nâng kia là bao nhiêu chẳng phải sân na chia dương mơ là chia ruộng chấp đam ti tập bốn đối với Adam đã suy cha làm trên lục bàn lượng chân thay dương đặt đào tập lời nà ti có vấn đề chia rùm tới cứ dương anh vật cầm rùng ní cứ đam bây giờ chay to tới nâng côn dụ bài tiền bay côn dụ bay cầm nai tập rùng tiền bay rồi bỏ ri ra thay bị bá cứ ti muôi cầm nai tập rùng thì ra một thô sát thiên nã ti pi cứ cầm nai tập rùng rồi ba sát thiên nã hai nâng ti bay cứ cầm nai tầm rung vi mạch cá hay năng vi sa mạch cá đôi ở vây đây ai đom được suy cha đom trên lục bàn lượng chẳng bàn này tha ở vây chẳng oh cứ bàn châu từ đó cầm rất là riêng châu từ đó cầm rất mu lực than châu từ đó bị chia chun châu từ đó sa rồi bao dương nơi thân nặng mu lực than trong tay mà đom đại ních cứ chia ở vây đại dương là tây phơi làm bây giờ thôi chẳng ná aoi propon op rung rồi bao dương khai tây chia propon muối đại ai đo nơi sĩ ba op rung toàn phê về lý bọc từ đó quân lập hiệp chấm bớt sân na chỉ dương mơ làm pi tia sân na bị say đại dương cổ rốt đại dương đào tám cứ cai lùm o quân lập hiệp lật tập hoa sạc sa bỏ sơ áo chay to bán tới nông đầm rơi ca sừng cung xây từ cái gì thò bầm ra pho và giàu giờ bỏ sạc cung co sang cái đây sừng khấm nâng chùm nưa tục chất rồi bỏ đó sạc cung ní cứ chia cô ca cầm lư đại dương anh nó quan nó không cùng rôm cai lùm o cao rôm nông bị chung sạc sa bỏ dương đại thưa áo miên sạc cung cho rôm នៅក្នុងជីវភាពរបស់សាលារៀនសហគមន៍ចូលរួមនៅក្នុងការអភិវឌ្ឍសាលារៀនសហគមន៍ចូលរួមដោះស្រាយបញ្ហាដែលកើតមាននៅក្នុងសាលារៀនរបស់យើងអញ្ចឹងយើងត្រូវធ្វើអ្វីដើម្បីសម្រេចបាននៅចក្ខុវិស័យឆ្នាំ2030ក៏ដូចជាឆ្នាំ2050ដូចយើងដឹងទាំងអស់គ្នាហើយថានៅឆ្នាំ2030យើងរំពឹងថាប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់អញ្ចឹងដើម្បីឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់លុះណាដែលយើងកសាងនូវធនធានមនុស្សសម្រាប់បំរើទៅដល់ផ្នែកវិទ្យាសាស្ត្របច្ចេកវិទ្យាហើយគ្រប់គ្រងយុទ្ធសាស្ត្រនៃចតុកោណយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់យើងគឺដើម្បីកំណើនការងារសមធម៌ហើយនិងប្រសិទ្ធភាពអ្វីដែលយើងធ្វើគឺឆ្លើយតបទៅនឹងពាក្យ4ម៉ាត់របស់យុទ្ធសាស្ត្រចតុកោណគឺពាក្យកំណើនពាក្យការងារពាក្យសមធម៌ហើយនិងពាក្យប្រសិទ្ធភាពដែលយើងធ្វើនៅដល់កម្រិតសាលារៀនតែម្ដងដោយប្រហែលជាបទបង្ហាញដែលចែករំលែកពាក់ព័ន្ធទៅនឹងបទពិសោធន៍ដែលបានធ្វើនៅក្នុងសាលារៀនតាក់ទងទៅនឹងភូមិបៃតងតាក់ទងទៅនឹងកម្មវិធីសន្សំប្រាក់តាក់ទងទៅនឹងកម្មវិធីផ្សេងផ្សេងតាក់ទងទៅនឹងការរកគេហៅបំណិនរកចំណូលនៅតាមសាលារៀនដែលវាឆ្លើយតបបានទៅនឹងពាក្យថាកំណើនពាក្យថាការងារពាក្យថាសមធម៌ហើយនឹងពាក្យប្រសិទ្ធភាពអញ្ចឹងយើងអនុវត្តការរៀនសូត្រសម្របនឹងឆ្លើយតបតាមតម្រូវការសិស្សអភិវឌ្ឍតាមការអភិវឌ្ឍនវានុវត្តដោះស្រាយជាបន្តនៅភាពក្រីក្រមានពាក្យ3ម៉ាត់ដែលជាពាក្យគន្លឹះមានភាពក្រីក្រការរៀនសូត្រភាពក្រីក្រសង្គមហើយនៅភាពក្រីក្ររូបិយវត្ថុនៅពេលណាដែលយើងដោះស្រាយចំណុចទាំង3នេះបានគឺបង្កើតនៅការជឿទុកចិត្តពីសហគមន៍នៅពេលនោះហើយដែលយើងអាចនិយាយបានថាសាលារៀនរបស់យើងคล้ายទៅជាសាលារៀនរបស់សហគមន៍សហគមន៍ចូលរួមសហគមន៍ចូលរួមនៅក្នុងការអភិវឌ្ឍសាលារៀនរបស់យើងឲ្យឆ្លើយតបបានទៅនឹងអ្វីដែលជាចក្ខុវិស័យរបស់រាជរដ្ឋាភិបាលជាពិសេសដើម្បីធ្វើឲ្យប្រទេសកម្ពុជារបស់យើងក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030អញ្ចឹងសម្រាប់រយៈពេលពីខ្លីទៅមធ្យមនៅក្នុងការអនុវត្តគម្រោងកែលម្អការអប់រំនៅមធ្យមសិក្សាការអនុវត្តការគ្រប់គ្រងសាលារៀនគឺត្រៀមលក្ខណៈរួចរាល់ដើម្បីប្រែคลายពីសាលារៀនដែលយើងនិយាយថា school based management ណាដែលយើងនិយាយថាអនុវត្តយុទ្ធសាស្ត្រការគ្រប់គ្រងតាមសាលារៀនហ្នឹង
ឲ្យ ទៅ ជា យុទ្ធ សាស្ត្រ សហគមន៍ សាលា រៀន យើង អាច ចោទ សួរ ថា ហេតុ អី ហេតុ អី បាន ជា យើង ត្រូវ ចេញ ពី ការ គ្រប់ គ្រង តាម សាលា រៀន ទៅ ជា យុទ្ធ សាស្ត្រ សហគមន៍ សាលា រៀន ចម្លើយ យើង អាច ឆ្លើយ បាន ថា នៅ ពេល ណា ដែល យើង ផ្ដោត តែ ទៅ លើ មួយ សាលា នៅ ពេល ដែល យើង ធ្វើ តែ មួយ សាលា សាលា នោះ ល្អ នៅ ពេល នោះ ប្រជា ពលរដ្ឋ ច្បាស់ ជា បដូរ កូន បដូរ ចៅ របស់ គាត់ នោះ មក រៀន នៅ សាលា នោះ ហើយ ហើយ សាលា នោះ ច្បាស់ ជា មាន សិស្ស នឹង វា ច្រើន ហួស ប្រមាណ បើសិនណា ជា យើង អត់ ជួយ សាលា ផ្សេង ទៀត ទេ អញ្ចឹង ហើយ បាន ជា យើង ចេញ ពី ការ ផ្ដោត តែ ទៅ លើ សាលា 1 ទៅ ជា ការ ផ្ដោត ទៅ លើ សាលា នៅ ក្នុង សហគមន៍ របស់ យើង នៅ ក្នុង ភូមិ របស់ យើង នៅ ក្នុង ឃុំ សង្កាត់ របស់ យើង វិញ អញ្ចឹង បាទ យើង អនុវត្ត នៅ អ្វី ដែល យើង និយាយ ថា យុទ្ធ សាស្ត្រ សហគមន៍ សាលា រៀន ដែល នឹង អនុវត្ត នៅ ក្នុង គម្រោង កែ លម្អ ការ អប់រំ ចំណេះ ទូទៅ ខាង មុខ ដែល យើង ផ្ដោត មិន លែង ផ្ដោត តែ ទៅ លើ មួយ សាលា ហើយ គឺ យើង ផ្ដោត ទៅ លើ សាលា នៅ ក្នុង សហគមន៍ របស់ យើង តែ ម្ដង ហើយ យើង ក៏ បាន អនុវត្ត នៅ អ្វី ដែល យើង និយាយ ថា វគ្គ វិក្រតកម្ម វគ្គ សុក្រតកម្ម សម្រាប់ គណៈ គ្រប់ គ្រង សាលា រៀន សម្រាប់ គ្រូ បង្រៀន ហេតុ អី បាន ជា អញ្ចឹង ពី ព្រោះ ថា ប៉ះសិន ណា ជា យើង ចាំ ឲ្យ ពាក្យ មួយ ពាក្យ ស្លោក មួយ របស់ Albert Einstein គាត់ និយាយ ថា ប៉ះសិន ណា ជា យើង ធ្វើ ការ ងារ ដដែល ដដែល ហើយ យើង រំពឹង ថា នឹង បាន លទ្ធផល ផ្សេង អា ហ្នឹង គឺ ជា រឿង ឆ្កួត បំផុត ហើយ អញ្ចឹង ប៉ះសិន ណា ជា យើង ធ្វើ ការ ងារ ដដែល ដដែល ប្រកាស ឲ្យ ថា លទ្ធផល វា នឹង បាន ដដែល ដដែល ដោយ អ្វី ដែល យើង ភ្លេច គ្រូ យើង អញ្ចឹង គ្រូ យើង នៅ មូល ឋាន គាត់ រៀន ណា គរុក កសល រៀន អី ហ្នឹង តាំង ពី 10 តាំង ពី 20 ឆ្នាំ មុន រួច ហើយ យើង អត់ អាច ធ្វើ វិក្រតកម្ម គាត់ សោះ អញ្ចឹង យើង អត់ អាច បន្ទោស គាត់ បាន ទេ ពី ព្រោះ ថា គាត់ អត់ ដឹង អញ្ចឹង អ្វី ដែល យើង ធ្វើ គឺ ការ ជួយ គ្រូ ការ ធ្វើ ការ ងារ ជាមួយ នឹង គ្រូ បង្រៀន របស់ យើង ដើម្បី ឲ្យ ដឹង ថា អ្វី ដែល យើង ត្រូវ ការ នៅ ពេល បច្ចុប្បន្ន អ្វី ដែល សិស្ស របស់ យើង ត្រូវ ការ នៅ ពេល បច្ចុប្បន្ន អ្វី ដែល សង្គម ជាតិ របស់ យើង ត្រូវ ការ នៅ ពេល បច្ចុប្បន្ន ដល់ ពេល គាត់ ដឹង ទៅ ជា លទ្ធផល ដោយ អ្វី ដែល បាន បង្ហាញ អញ្ចឹង គឺ សុទ្ធ តែ ខ្ពស់ អ្វីៗ ទាំងអស់ គ្រប់ សូចនាករ ទាំងអស់ គឺ យើង សម្រេច បាន លើស គោល ដៅ មាន ន័យ ថា មាន ការ វាយ តម្លៃ ពី ខាង ទៅ ពិភព លោក ថា ពេញ ចិត្ត បំផុត highly satisfactory ណា ថា លទ្ធផល ហួស ពី ការ រំពឹង ទុក ដែល បង្ហាញ ចេញ អំពី ប្រសិទ្ធភាព នៃ ការ អនុវត្ត សកម្ម ភាព របស់ យើង អញ្ចឹង យើង អនុវត្ត ពង្រីក កម្លាំង តម្រង សាលា រៀន នៅ នឹង កន្លែង យុទ្ធ សាស្ត្រ ឬ នៅ វិទ្យាល័យ ធនធាន នឹង ទៅ សាលា ចំណោះ យើង មិន ត្រឹម តែ ធ្វើ នៅ ក្នុង សាលា 100 ទេ នៅ ក្នុង ការ ងារ អនុវត្ត របស់ យើង ពី ព្រោះ ថា នៅ ពេល ដែល យើង ធ្វើ នៅ សាលា 100 សាលា 100 ហ្នឹង គាត់ និយាយ ទៅ ដល់ ពេល ចឹង សាលា ផ្សេង ៗ ទៀត គាត់ ចាប់ អារម្មណ៍ គាត់ ចាប់ អារម្មណ៍ គាត់ ចូល មក ដែរ ហើយ មួយ វិញ ទៀត ពេល ដែល យើង ធ្វើ វគ្គ វិក្រតកម្ម វគ្គ សុក្រតកម្ម វគ្គ បណ្ដុះ បណ្ដាល បន្ត ជាមួយ នឹង គ្រូ បង្រៀន ជាមួយ នឹង គណៈ គ្រប់ គ្រង សាលា រៀន របស់ យើង ហ្នឹង ក៏ យើង មិន បាន ផ្ដោត តែ ទៅ លើ សាលា គោល ដៅ ដែរ យើង បើក ទលាយ ឲ្យ សាលា ផ្សេង ទៀត គាត់ មាន ឱកាស នៅ ក្នុង ការចូលរួមនៅក្នុងការទទួលនៅប័ណ្ណពិសោធន៍ថ្មីថ្មីដើម្បីកែលម្អសាលារៀនរបស់គាត់អញ្ចឹងសម្រាប់រយៈពេលខ្លីទៅមធ្យមយើងនឹងពង្រីកទៅដល់សាលារៀនទៅដល់វិទ្យាល័យធនធានហើយនឹងទៅតាមសាលាដែលជាចំណុះរបស់វិទ្យាល័យធនធានតទៅទៀតជារួមមានការបង្ហាញផ្លូវមានការណែនាំពីឯកឧត្តមនាយកសភាចាររដ្ឋមន្ត្រីហើយថាយើងនឹងធ្វើអន្តរាគមន៍នៅក្នុងវិទ្យាល័យធនធានតទៀតដើម្បីឲ្យធ្វើយ៉ាងណាឲ្យវិទ្យាល័យធនធានខ្លាយទៅជាសាលាដែលអនុវត្តនៅយុទ្ធសាស្ត្រសហគមន៍សាលារៀនអញ្ចឹងយើងបានប្រើប្រាស់បច្ចេកវិទ្យាក្នុងការរៀននិងបង្រៀនហើយនឹងក្នុងការគ្រប់គ្រងសាលារៀនឧទាហរណ៍ដូចជាការប្រើប្រាស់វីដេអូឃ្លីបការប្រើប្រាស់ Google Form ការប្រើប្រាស់អីហ្នឹងដែលជាវិធីសាស្ត្រថ្មីនៅក្នុងបរិបទថ្មីដែលយើងនិយាយថាកន្លងប្រកបដោយភាពថ្មីអញ្ចឹងបើសិនណាជាយើងនិយាយពីកន្លងប្រកបដោយភាពថ្មីយើងត្រូវតែនិយាយអំពីវិធីសាស្ត្របែបចម្រុះដែលយើងត្រូវប្រើប្រាស់នៅក្នុងការបង្រៀនសិស្សយើងអត់អាចត្រឡប់ទៅអ្វីដែលយើងធ្លាប់អនុវត្តនៅមុនឆ្នាំ2020ទេបើសិនណាជាមុនឆ្នាំ2020ហើយយើងទៅធ្វើអាការងារដោយអ្វីដែលយើងបានធ្វើកាលពីមុនឆ្នាំ2020មានន័យថាយើងអត់អនុវត្តកន្លងប្រកបដោយភាពថ្មីទេអញ្ចឹងកន្លងប្រកបដោយភាពថ្មីនៅទីនេះគឺទាំងនាយកទាំងគ្រូបង្រៀនគាត់យល់ច្បាស់ជាពិសេសអ្នកដែលមកទទួលការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យភូមិភ្នំពេញដែលគាត់យល់ច្បាស់ពីព្រោះថាមានសាលាផ្សេងគ្រូនៅសាលាផ្សេងនាយកនៅសាលាផ្សេងគាត់ធ្វើដូចអ្វីដែលគាត់ធ្វើកាលពីឆ្នាំមុនឆ្នាំ2020បានន័យថាគាត់អត់យល់ថាអ្វីទៅជាកន្លងប្រកបដោយភាពថ្មីអញ្ចឹងនៅក្នុងសាលាគោលដៅហើយនៅសាលាដែលទទួលផលជាយើងបានចងក្រងគ្រូជាក្រុមជាពួកដូចអ្វីដែលឯកឧត្តមនាយកសភាចាររដ្ឋមន្ត្រីលោកបានលើកតាក់ទងទៅនឹង PLC មានន័យថា Professional Learning and Community ណាគឺយើងបានចងមានការប្រជុំមានការអីដើម្បីចែករំលែកបទពិសោធន៍
រវាងគ្នានឹងគ្នានៅក្នុងការអនុវត្តការគ្រប់គ្រងហើយនឹងការដឹកនាំសាលារៀនក៏ដូចជាការងាររៀននិងបង្រៀនអញ្ចឹងយើងបានបង្កើតនូវយុទ្ធសាស្ត្រកលឹះមានន័យថាកម្មវិធីនឹងប្រតិបត្តិការឆ្ពោះទៅសាលារៀនអន្តរជាតិហើយនឹងបង្កើតទៅជាគេហៅ school district ពាក្យខ្មែរថាស្រុកសាលារៀនអញ្ចឹងអ្វីដែលយើងត្រូវធ្វើប្រសិនណាជាយើងគិតអំពីក្របខណ្ឌនៅក្នុងរយៈពេលខ្លីទៅមធ្យមគឺនៅចុងបញ្ចប់មានន័យថានៅឆ្នាំ2026ឬ2027យើងត្រូវឲ្យសាលាចំនួនប្រហែលជាបើតាមខ្ញុំចាំដូចជាយើងដាក់ចំនួនច្បាស់លាស់ថាសាលាដូចជា20សាលាឲ្យคล้ายទៅជាសាលាដែលមានកម្រិតនៃការបង្រៀននឹងជាលក្ខណៈអន្តរជាតិមានន័យថាប្រើប្រាស់ភាសាអង់គ្លេសដើម្បីបង្រៀនសិស្សពីព្រោះថាប្រសិនណាជាយើងមិនឲ្យសិស្សរបស់យើងទៅដល់កម្រិតអន្តរជាតិទេនោះគឺយើងមិនអាចសម្រេចបាននៅចក្ខុវិស័យឆ្នាំ2030របស់រាជរដ្ឋាភិបាលទេអញ្ចឹងយើងមានផែនការរបស់យើងដាក់ច្បាស់លាស់ថានៅឆ្នាំ2026ឬ2027នឹងប្រែក្លាយសាលាចំនួនដូចខ្ញុំចាំលេខអត់ច្បាស់ប្រហែលជា20សាលាឲ្យคล้ายទៅជាសាលាដែលមានលក្ខណៈអន្តរជាតិសាលារដ្ឋដែលមានលក្ខណៈអន្តរជាតិសម្រាប់រយៈពេលវែងអញ្ចឹងយើងនឹងពង្រីកការអនុវត្តយុទ្ធសាស្ត្រសហគមន៍សាលារៀននៅទូទាំងប្រទេសដោយអាយដាមដឹកសភាចាររដ្ឋមន្ត្រីលោកលើអញ្ចឹងថាការអនុវត្តគម្រោងរបស់យើងនេះគឺចំនួនប្រហែលជា1700សាលាមានន័យថា213សាលាកម្រិតមត្តេយ1000សាលាកម្រិតបឋមហើយនឹង432សាលានៅកម្រិតមធ្យមសិក្សាសរុបទាំងអស់ប្រហែលជាខ្ទង់1700ក៏ប៉ុន្តែអ្វីដែលយើងរំពឹងគឺ1700សាលានេះនឹងមានផ្ដល់ជាផលជះទៅដល់សាលាផ្សេងទៀតប្រហែលជាចំនួន5000សាលានៅក្នុងការអនុវត្តការងាររបស់យើងអញ្ចឹងប្រសិនណាជាយើងអាចធ្វើការងារនេះរួមគ្នាអ្នកទាំងអស់គ្នានៅក្នុងបន្ទប់នេះមានគោលដៅរួមគ្នាតែមួយគឺយើងអាចនឹងសម្រេចបានតកតងទៅនឹងចក្ខុវិស័យរយៈពេលវែងរបស់យើងគឺពង្រីកការអនុវត្តយុទ្ធសាស្ត្រសហគមន៍សាលារៀននេះនៅទូទាំងប្រទេសតែម្ដងវគ្គវិក្រតកាវគ្គសុក្រតកាក៏ដូចគ្នាបើខ្ញុំប្រាប់ពាក្យខុសក៏មិនដឹងវគ្គលើកកម្ពស់គុណវុឌ្ឍិគ្រូបង្រៀនគុណវុឌ្ឍិគណៈគ្រប់គ្រងសាលារៀនក៏ដូចគ្នាយើងរំពឹងថាយើងនឹងអាចលើកកម្ពស់មានន័យថាធ្វើឲ្យគ្រូ12បូក2របស់យើងណាខ្ល้ายទៅជាគ្រូ12បូក4ទាំងអស់នៅទូទាំងប្រទេសសម្រាប់រយៈពេលវែងអញ្ចឹងប្រហែលជាយើងត្រូវការរយៈពេលរហូតដល់2030ពីព្រោះថានៅក្នុងសាច់ខរបស់គម្រោងនៅក្នុងវត្តរបស់គម្រោងជីបរបស់យើងគឺយើងអាចអនុវត្តបានត្រឹមតែ10000 10000 10000 2000នាក់ដែលរំពឹងថានឹងបាន12បូក4សម្រាប់គ្រូមធ្យមសិក្សាបឋមភូមិរបស់យើងអញ្ចឹងវានៅសល់ជាង30000អ្នកទៀតអញ្ចឹងបើសិនណាជាមានថវិកាមានការវិនិយោគពីរដ្ឋមានការវិនិយោគពីដៃគូផ្សេងផ្សេងទៀតនោះគោលដៅរបស់យើងតាក់ទងទៅនឹងគោលនយោបាយគ្រូបង្រៀនរបស់យើងគឺអាចសម្រេចបានទីផាប់គឺយើងអាចសម្រេចបាននៅឆ្នាំ2030បានន័យថាឆ្នាំ2030យើងអាចធ្វើវិក្រតការគ្រូបង្រៀនទាំងអស់ឲ្យក្លាយទៅជាគ្រូដែលមានបរិញ្ញាបត្រទាំងអស់គាំទ្រជួយគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូឲ្យក្លាយទៅជាគ្រឹះស្ថានសាធារណៈរដ្ឋបាលដែលមានស្វ័យភាពដែលមានគណនេយ្យភាពមានន័យថាទាំងអស់នៅក្នុងការអនុវត្តការងាររបស់យើងពីព្រោះថាពេលដែលយើងអនុវត្តគម្រោងជីបយើងបានតែសកលវិទ្យាល័យភូមិភ្នំពេញបានតែមហាវិទ្យាល័យអប់រំមួយទេហើយយើងនឹងយកអ្វីដែលជាជោគជ័យនៅក្នុងការអនុវត្តគម្រោងជីបស៊ីបរបស់យើងយកទៅជួយទៅដល់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូផ្សេងទៀតមានវិទ្យាស្ថានជាតិអប់រំមាន TEC មានអីផ្សេងផ្សេងទៀតហ្នឹងដើម្បីឲ្យគាត់ក្លាយទៅជាគ្រឹះស្ថានរដ្ឋបាលសាធារណៈដែលអាចផ្ដល់នូវការបណ្ដុះបណ្ដាលដែលមានគុណភាពដែលអាចជួយទៅដល់សាលារៀនដោយអាយដាមដឹកស្ពេចាររដ្ឋមន្ត្រីលោកលើកចឹងថានៅពេលដែលយើងធ្វើការបណ្ដុះបណ្ដាលនេះគឺបណ្ដុះបណ្ដាលមិនមែនចប់ត្រឹមតែទទួលបានសញ្ញាបត្រទេបានន័យថាអ្នកដែលមករៀនគឺគាត់ត្រូវយកអ្វីដែលគាត់បានរៀននៅសាលាហ្នឹងយកទៅអនុវត្តនៅក្នុងសាលារបស់គាត់រួចហើយបង្ហាញនៅក្នុងសាលារបស់គាត់ថាទទួលបានជោគជ័យឧទាហរណ៍គ្រូត្រូវមើលថាតើសិស្សរបស់គាត់បាននិទ្ទេស A ប្រមាណបាននិទ្ទេស E ប្រមាណអានោះហើយដែលជាអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងត្រូវអនុវត្តនៅក្នុងគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូទាំងអស់ហើយយើងនឹងយកអ្វីដែលជាឧត្តមមានឧបវត្តនៅក្នុងការអនុវត្តគម្រោងស៊ីបនេះទៅអនុវត្តជាមួយនឹង
គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូផ្សេងទៀតដើម្បីឲ្យធ្វើយ៉ាងណាឲ្យការបណ្ដុះបណ្ដាលផ្ដល់ជាផលជះទៅដល់កម្រិតសាលារៀនតែម្ដងប្រើប្រាស់បច្ចេកវិទ្យាក្នុងការបង្រៀនបង្រៀនដោយកម្មវិធីរបស់យើងនេះអញ្ចឹងគឺយើងបានបញ្ចូលនៅពេលដែលមានកូវីដមកហ្នឹងមែនតើកូវីដយើងបានប្រែក្លាយកូវីដហ្នឹងឲ្យក្លាយទៅជាកាលានុវត្តភាពសម្រាប់ការងារបណ្ដុះបណ្ដាលរបស់យើងដោយយើងបានបន្ថែម 3 credit សម្រាប់ការបណ្ដុះបណ្ដាលផ្នែកបច្ចេកវិទ្យាផ្នែកICTសម្រាប់គ្រូសម្រាប់គណៈគ្រប់គ្រងសាលារៀនរបស់យើងកាលពីមុនយើងមានតែ 60 credit ទេក៏ប៉ុន្តែនៅពេលដែល COVID មកយើងថែម 3 credit ទៀតសម្រាប់ICTហើយយើងក៏នឹងបន្តអនុវត្តការបង្រៀនបែបនេះសម្រាប់កម្មវិធីទៅមុខនៅក្នុងការអនុវត្តគម្រោងជីបក៏ដូចជាការធ្វើការងារជាមួយនឹងគ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូផ្សេងទៀតអញ្ចឹងយើងនិយាយអំពីអសក្តិភាព សម្រាប់រយៈពេលពីខ្លីទៅមធ្យមគឺផលជះទៅលើគ្រឹះស្ថានមធ្យមសិក្សាដោយបានរៀបរាប់ខាងដើមហើយសាលាគោលដៅតែ 100 ទេក៏ប៉ុន្តែយើងធ្វើបានរហូតដល់ 700 សាលាដែលទទួលផលជះហើយចំនួនសិស្សក៏ដូចគ្នាដែរគុណនឹង 20 ដងមានន័យថាពី 20,000 នាក់ជាងឡើងរហូតដល់ជាង 400,000 នាក់ចិត្តទៅនឹងកន្លះលានផលជះទៅលើកម្រិតសាលាឆ្លងអនុវិស័យ មានន័យថាមិនត្រឹមតែអនុវត្តពីព្រោះថាគម្រោងកែលម្អការអប់រំនៅមជ្ឈមណ្ឌលសាសាយើងធ្វើកិច្ចអន្តរាគមន៍ទៅលើតែសាលាមជ្ឈមសាសាបឋមភូមិទេទៅលើតែសាលាពីថ្នាក់ទី 7 ដល់ថ្នាក់ទី 9ហ្នឹងក៏ប៉ុន្តែផលជះរបស់យើងឆ្លងអនុវិស័យមានន័យថាទៅដល់ថ្នាក់វិទ្យាល័យទៅដល់ថ្នាក់បឋមទៀតគ្រូរបស់យើងបានចាប់ផ្ដើមធ្វើការងារជាមួយនឹងគ្រូនៅបឋមសាសាដើម្បីឲ្យធ្វើយ៉ាងម៉េចឲ្យជួយគ្រូបឋមសាសាហ
khu rô bó dương nó tìm bốn phơ ca nghe chỉ mùi nâng khu bị chia lấy đảm bây triêm lẹ cả nạ xâm bát ở bàn rồi đó xa thả tìm bốn nâng nông ca chô riêng nó thả tìm đọc hai bà to chơi rơ mô bị chia xa rưu mùi có bị chia xa xâm cốm nơi thả tìm đọc mùi to từ tiệt anh chân miên ca chlo ngàn nụ bị xáy bẹt con thân nâng ca nghe rô bó dương bì của mà tôi màu bà thom màu mật chung mật chung tơ là hô tơ đó ở đom sạc xa tiệt sau đó bây giờ mình xung tới với cư dân năng vi nịu từ lơ sọc xà lá riêng đảm bây giờ bà cao ở miền cam vị thi on rã chiết đối đẹp trong ban này dây khẳng đàm chấn thà bà sân na chì dương chọn ai bà tê rô bò dương khai tê chìa bà tê đại miền chùm nô bà chung rật phua hay nè bà tê áp bì bọn này chăm bì bọn hà sắp tòa tay bà bọn ọp rôm rô bò dương nè miền quân nập hiếp miền stong đá on rã chiết miền này thay dương phần lất nơi thôn thiên mà nút đại ác và cuốt và chen chỉ muốn năng bản đa và tiếp xem xem nơi lơ bị phục lộ nếu cứ chưa chấm nói tầm khăn hay có chưa chấm nói đại dương trời chập và róm bị pro tha away đại dương trời vừa cứ miên càng nghe vừa tràn thay tràn dương là ai tật bắt to à vừa càng nghe chắc chắc là bao dương cả bị muốn với hai đồng phân thay là tập hợp miên cả phải pro lên chân và sân na chi mình mấy chỉ cam sai mình chỉ cam ơi mà học chỉ lại học rôm thế chân và sân na chi chong ở miền ca prai pru toa tại mọc tập tu lên ca bắt đầu bắt đá toa tại chlong cắt nơi vẽ lơ cầm pua quân ở vót cả nạ cướp cướp quân ở vót kêu bằng riêng nơi sờ cọp chi lại không không phải hai tay tiết nâng nơi tam mình chạm đôi cầu cửa sol nơi tam sờ lá cầu cửa sol nâng bị cất ca khét đam bay tu ban này chấm này đang thay thay pro giao dương ai vừa sờ lá riêng ở bao dương ao khai tay chi sờ lá đại miền stong đa on trạch chiết bẹ con từ nâng bịa đầm lá hiệp chúng đầm lá phết nơi không ca ăn vót cùng rốn xịp rồi bỏ dưỡng cứ dưỡng bắt đau từ lơ bỏ hết tên là nấy đại miền sát chợ đất phết dưỡng chốt bầm bao tua lấy dưỡng chốt bao tua lấy đài chỉ hai thà sạc máu rồi mồi có kêu máu ấy thì đấy bài thà tự bằng hai nhà chạy sát đấy sát lá riêng cô đào tem phẩm án cứ bằng hai chấm nôn sa chấm nôn kêu chạy sát đấy tăng bị đau một năm đảm bây giờ thưa rằng là dương ai riêng trong nơi phai ca sá lá riêng để trâm trâu để đo chìa Paul chết từ đó sơ sàn sơ rồi bỏ dương hay còn chìa ca pra nơi thạ vị ca miên và sơ tập hiệp này và sơ nà chìa dương pra tua lê đại ọt miên sơ trở tập hiếp nơi bê nông dương bị bạc không ca thua phai ca hay nơi trong chân nắm đôi ở vầy đề bàn riêng ca chắc là thà chìa tu tư nơi khăn ông cùng rôn bỏ dương tra này cả bỏ bóng chào là cả sắc xa nó cứ miên rung vông và hai chiếc pram phía rồi đài thân nạc chiếc cứ vị chiên đọc phía rồi chân khóc như chân ai
chẳng như xoay vô làm pi ca bứt nó bây giờ dương từ từ đo sạ riết mà dương đang tha ô cà phê một máu quạt đo tua lấy cứ quạt chụp cá copy bị khnề copy bị sạ muối từ sạ muối đặc biệt chắc à chấm nón sạ nó về mẹ chỉ chấm nón sạ bứt nâng trong sạ riết bò dương chắc à tua lấy để bỏ bong nó thưa ai về miền chờn tạm bứt chặt sạ riết bị ọt đo phần này anh chăng nó bây giờ dương đăng làm pi tua lấy bứt bọc cát nó bây nó ngay để dương ai chỉ biết chọn thay ca on đà cùng tới cứ bàn trầm trừ sau đó bây giờ về một chút tới với miền tây tha dương năng co sang tẹt tôn tận năng ở đây để dương bàn với ở lại đi cứ dương prapra popon google hay dương prapra đôi chia prapra server bò cửa xuông bò dương đam bay tục nơi tin ở đấy có một tay tơ nà cốt dương năng bậc cao nơi popon cloud one cloud đam bay tục nơi tin ở đấy với hai đôi idom được phi cha đom tray lục lược chăng thà dương nâng kết cú bị cha ná vì cả thuê school profile cả thuê student profile đảm bảo nghe sưu nơi không ca bị nứt tạm đàn vô tận áp hiếp rồi bỏ xa hay nâng chuối xa tới tạm xa mặt tập hiếp tới tạm ở quay để kê miền bố ấy dương ọt ác ác nộp vọt kì hai vị thi xa tại muối xa mẹ xa mặt nãy thở bắt đau từ lơ ca lùm ba thở bắt đau từ lơ xa thàn áp hiếp xa mà nẹ tẹt tôn từ nâng ca sạc xa riêng sâu rồi bỏ bộ kì កណនីភាពការគ្រប់គ្រងគុណផលគ្រូបង្រៀននៅគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាយើងចាប់ផ្ដើមធ្វើកិច្ចព្រមព្រៀងលទ្ធផលជាមួយនឹងគ្រូជាមួយនឹងគណៈគ្រប់គ្រងសាលារៀនជាមួយនឹងកាយឡៃអប់រំស្រុកដើម្បីឲ្យគាត់ដឹងថាអ្វីដែលគាត់ត្រូវធ្វើអ្វីដែលគាត់ត្រូវមានកណនីភាពចំពោះសតពនៃថ្នាក់ដឹកនាំរបស់គាត់មួយមួយ អញ្ចឹងគ្រូបង្រៀននៅក្នុងសាលាគោលដៅគាត់ចាប់ដើមមកធ្វើកិច្ចព្រមព្រៀងលទ្ធផលតាមរយៈការប្រែខ្លាយផែនការកែលម្អថ្នាក់រៀនរបស់គាត់ហ្នឹងឲ្យខ្លាចជាកិច្ចព្រមព្រៀងលទ្ធផលព្រោះថានៅដើមឆ្នាំយើងធ្វើតេស្តនៅពេលដែលបានលទ្ធផលតេស្តមកគាត់ត្រូវសន្យាថាត្រីមាសទី1គាត់ត្រូវធ្វើឲ្យសិស្សដែលខ្សោយហ្នឹងឲ្យវាមានកម្រិតប្រហែលណាត្រីមាសទី2គាត់ត្រូវធ្វើមិនតទៀតអញ្ចឹងគាត់ធ្វើតេស្តចេញព
សម្រាប់គាត់យើងចាប់ផ្ដើមអនុវត្តការគ្រប់គ្រងគុណភាពបុគ្គលិកគុណភាពគ្រូបង្រៀនគុណភាពគណៈគ្រប់គ្រងសាលារៀនបាទហើយសម្រាប់រយៈពេលវែងគឺយើងធ្វើយ៉ាងដូចគ្នាហើយយើងក៏រំពឹងថានឹងមានការគ្រប់គ្រងពីថ្នាក់ដឹកនាំក៏ព្រោះថាឥឡូវនេះគឺយើងចាប់ផ្ដើមមកធ្វើកិច្ចព្រមព្រៀងហើយតាក់ទងពីរឿងការអនុវត្តការងារនៅក្នុងក្របខ័ណ្ឌការងាររបស់យើងទាំងអស់គ្នាពីព្រោះប្រសិនណាជាអត់មានកិច្ចព្រមព្រៀងលទ្ធផលហ្នឹងទេយើងអត់ដឹងថាយើងធ្វើអីហើយហើយក៏យើងអត់មានការបដិញ្ញាចិត្តនៅក្នុងការអនុវត្តការបំពេញការងារការបំពេញជំនាញភារកិច្ចរបស់យើងដែរជារភាពអញ្ចឹងប្រែខ្លាយសាលារៀនទៅជាសហគមន៍សាលារៀននិងទៅជាស្រុកសាលារៀនបញ្ឈប់ការធ្វើសិក្ខាសាលាត្រឹមដើម្បីធ្វើសិក្ខាសាលាអានឹងយើងនិយាយច្រើនដងហើយបានន័យថាទាំងមករៀនទាំងធ្វើសិក្ខាសាលាគឺមានការអនុវត្តសកម្មភាពសម្រាប់ពីនិតតាមដានជាប្រចាំដើម្បីឲ្យដឹងថាអ្វីដែលបានធ្វើអ្វីដែលបានទទួលពីសិក្ខាសាលាហ្នឹងពិតជាយកទៅអនុវត្តនៅក្នុងក្របខ័ណ្ឌការងាររបស់ខ្លួនអ្វីដែលបានរៀនជាពិសេសនៅក្នុងវគ្គលើកកម្ពស់គុណវុឌ្ឍិគណៈគ្រប់គ្រងគុណវុឌ្ឍិគ្រូបង្រៀនហ្នឹងពិតជាបានយកទៅអនុវត្តនៅក្នុងមូលដ្ឋានរបស់ខ្លួនដែរឬអត់បាទអញ្ចឹងខ្ញុំសូមបញ្ចប់បទបង្ហាញរបស់ខ្ញុំត្រឹមប៉ុណ្នេះដោយសារតែមកគាត់ចេះតែលើកដៃច្រើនដងពេកអញ្ចឹងសូមបកគលវេទិកានេះទៅឲ្យមកគាត់ជាបន្តទៅទៀតដើម្បីបង្ហាញជូនអំពីការប្រែពី SBM ទៅជា SES បាទសូមអរគុណបាទ